ីតែ Tesla ស្ងាត់ស្ងាត់យីហោឡានអគ្គិសនីនេះចូលខ្មែរជា470គីឡូម៉ែត្រសាកភ្លើងត្រឹមតែ40នាទីប៉ុណ្ណោះត្រឹមរយៈពេលខ្លីសោះកម្ពុជាហាក់នាំចូលរថយន្តអគ្គិសនីជាច្រើនមែនទែនដែលនាំចូលមកកាន់ប្រទេសកម្ពុជាហើយសន្ទុះនៃអ្នកប្រើប្រាស់រថយន្តអគ្គិសនីក៏កើនឡើងដូចគ្នាតែកាលពីពេលថ្មីៗនេះក្រុមហ៊ុនផលិតរថយន្តអគ្គិសនីរបស់ប្រទេសចិន Cambodia បានធ្វើការនាំរថយន្តអគ្គិសនីរបស់ខ្លួនមកកាន់ប្រទេសកម្ពុជាហើយបើតាមការអះអាងរបស់ក្រុមហ៊ុន Car for You បានអះអាងថា model នេះវាអាចសាកភ្លើងរយៈពេលត្រឹមតែ40នាទីទេប៉ុន្តែវាអាចធ្វើដំណើរបានរហូតដល់70គីឡូម៉ែត្រដែលការសាកភ្លើង40នាទីហ្នឹងគឺវាបានបញ្ចូលភ្លើងរហូតដល់ 80% អញ្ចឹងរាល់ការធ្វើដំណើររហូតដល់470គីឡូម៉ែត្រទាំងអស់គ្នាមិនបាច់ចំណាយទៅលើថ្លៃចាក់សាំងឬក៏ទាំងអស់គ្នាត្រូវហត់រឿងបញ្ចូលភ្លើងដែរម៉ូដែលរថយន្ត SUV នេះមានថាមពលថ្មរហូតដល់ 59.13 គីឡូវ៉ាត់ម៉ោងវាគឺជាប្រភេទអាគុយ NCM Lithium ដែលប្រភេទអាគុយនេះទោះបីជារថយន្តបើកបរសល់ថ្មត្រឹម 10% ក៏វានៅស្ទុះទៅមុខដដែលវាមិនចុះខ្សោយដូចជាឡានអគ្គិសនីមួយចំនួនទេអសូមបញ្ជាក់បន្តិចសម្រាប់អាគុយ Lithium ទាំងអស់គ្នាប្រហែលជាអត់ធ្លាប់បានដឹងទេឲ្យតែរថយន្តណាដែលបំពាក់អាគុយ Lithium ទោះបីជាឡានអគ្គិសនីហ្នឹងវាបើកបរទៅវាអស់ថ្មឬក៏វាចុះភ្លើងនៅសល់ត្រឹម 10% ឬក៏ 5% ក៏ប៉ុន្តែអាលបឿននៃរថយន្តហ្នឹងគឺវានៅស្ទុះដដែលអានេះគឺជាចំណុចពិសេសរបស់អាគុយ Lithium ហើយមួយវិញទៀតសម្រាប់លបឿនរបស់ Lithium i9 នេះគឺវាអាចរត់ចម្ងាយបានរហូតដល់130គីឡូម៉ែត្រក្នុងមួយម៉ោងហើយពេលសាកថ្មពេញម្ដងវាអាចជិះបានរហូតដល់470គីឡូម៉ែត្រដែលកម្លាំងប៉ុណ្េះវាចាត់ទុកថាវាអាចស៊ីដាច់សម្រាប់ឡានអគ្គិសនីនៅស្រុកខ្មែរពេលនេះហើយអានេះគឺជារថយន្តរបស់ក្រុមហ៊ុនចិន Lithium ដែលចូលមកក្នុងស្រុកយើងហើយបើតាមការបញ្ជាក់ពីខាងក្រុមហ៊ុន Car for You នៅក្នុងឆ្នាំ2020នេះនឹងនាំចូលមករថយន្តច្រើនប្រភេទទៀតដែលប្រើប្រាស់អគ្គិសនីសុទ្ធ 100% អូខេជួបគ្នានៅវីដេអូក្រោយ